ធ្វើឲ្យអ្នកគេហៅថាអ្នកដែលតស៊ូដើម្បីប្រជាធិបតេយ្យមានការខ្លាចរអានោះទេប៉ុន្តែអ្វីដែលយើងមានអវត្តមានដែលបងប្អូនដែលជាវាគ្មិនប្រចាំកម្មវិធីក៏លោកមានចាប់រវល់អីមកមិនតន់អីនឹងជាដើមហើយអ្វីដែលបងប្អូនតែងតែមានការព្រួយបារម្ភសួរសុខទុក្ខមកដល់យើងខ្ញុំក៏សូមថ្លែងអំណរគុណផងដែរយើងខ្ញុំមិនមានការខ្លាចរអាឬព្រួយបារម្ភអំពីសុវត្ថិភាពរបស់យើងខ្ញុំទេប៉ុន្តែអ្វីដែលយើងហៅថាតស៊ូមិនមែនតស៊ូយកអាយុជីវិតទៅបដូរនឹងគ្នានោះទេគឺយើងតស៊ូដើម្បីប្រជាធិបតេយ្យប៉ុន្តែអ្នកប្រជាធិបតេយ្យតែងតែមានការយាយីពីរបបផ្ដាច់ការជាពិសេសគឺលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតណាដែលគាត់ថាចំណាយសពសារពើណាគ្រប់គ្រងឲ្យគេហៅថាប្រទេសកម្ពុជាតាមរយៈការប្រើអំពើផ្ដាច់ការណាចាប់មិនដៃគូប្រកួតប្រជែងនយោបាយដាក់គុក13លើកបន្ទុកកូនឲ្យដឹកនាំប្រទេសដោយមិនមានការគ្រប់គ្រងហើយជាក់ស្ដែងអ្វីដែលយើងបានលើកឡើងថាលោកហ៊ុនម៉ាណែតមិនអាចមកដឹកនាំនាវាកម្ពុជាបានទេហើយអ្វីដែលយើងបានលើកមកគឺវាបញ្ចេញស្ដែងចេញមកតែម្ដងហើយមកការកំហឹងនៃការព្យាកររបស់យើងថាការដឹកនាំប្រទេសទាំងឡាយណាដែលមិនមានការពីប្រជាមានការគ្រប់គ្រងពីប្រជាពលរដ្ឋគឺมันអាចធ្វើដំណើរទៅមុខបានទេប៉ុន្តែជាក់ស្ដែងនៅក្នុងថ្ងៃនេះផងដែរយើងមើលឃើញមានការគម្រាមកំហែងចាប់បញ្ជូនជនភៀសខ្លួននយោបាយធ្វើឲ្យមានការខ្លាចរអាផ្សេងផ្សេងនោះយើងមើលឃើញពិតជាមានរូបភាពប៉ុន្តែអ្វីដែលយើងមិនមានការខ្លាចរអានឹងរបបប្រជាធិបតេយ្យព្រោះយើងធ្វើអ្វីបំរើទៅលើឆន្ទៈរាសមិនបានទៅក្បត់រាសដែលក្បត់ទឹកដីក្បត់ប្រជាពលរដ្ឋខ្មែរនោះទេបាទយើងខ្ញុំក្បត់ប្រជាពលរដ្ឋខ្មែរក្បត់ទឹកដីកម្ពុជាណាលោកជាតិមាតុភូមិទៅឲ្យរដ្ឋបរទេសអានោះទៅយើងមានការព្រួយបារម្ភប៉ុន្តែអ្វីដែលចាក់ស្ដាយគឺយើងមិនមានការព្រួយបារម្ភទេហើយក៏អរគុណដល់បងប្អូនជនជាតិខ្មែរផងដែរដែលតែមកសួរសុខទុក្ខនឹងការព្រួយបារម្ភអញ្ចឹងយើងខ្ញុំសូមបញ្ជាក់ថាការព្រួយបារម្ភវាជាណាបាទវាជាថ្នាំទិព្វមួយដើម្បីលើកជំរុញឲ្យជនបដិការរដ្ឋតែប្រព្រឹត្តណាអំពើខុសខើមកលើប្រជាពលរដ្ឋខ្លួនឯងយ៉ាងខុសខើកាន់តែលើកដើមអញ្ចឹងសូមបងប្អូនខ្មែរជនជាតិខ្មែរយើងកុំសើខ្លាចរអាប៉ុន្តែក៏យើងមិនតបតនៅអ្វីដែលធ្វើឲ្យមានគ្រោះថ្នាក់ដល់បងប្អូនជនជាតិចាក់ស្ដែងបងប្អូនជាជនភៀសខ្លួនដែលគាត់មានរងគ្រោះពីការចាប់បញ្ជូនទៅដល់ក្នុងទៅប្រទេសកម្ពុជាហើយក៏យើងថ្លែងគេថាផលលំបាកក៏ព្រួយបារម្ភអំពីសុវត្ថិភាពពួកគាត់ដែលជាធ្លាប់ជាវាគ្មិនប្រចាំនៅអេអានសិតអ្នកស្រីហុងអានក៏អ្នកស្រីសឹងគុនធាណានឹងកូនអ្នកចៅអ្នកទាំងពីរនោះក៏មិនដឹងជាយ៉ាងណាផងដែរហើយក៏យុទ្ធមិត្តបានន័យថាប្រកួតប្រជែងនយោបាយយើងជាពិសេសនោះគឺលោកប៉ែនច័ន្ទសង្គ្រាមទៅយាយីតាំងពីដើមមកឥឡូវបងប្អូនជួបជិតគណៈបពប្រឆាំងគឺលះបង់គ្រប់បែបយ៉ាងទុកបីយ៉ាងណាក៏មិនមានការបន្ទុកគ្នារឬដាក់បន្ទុកទៅលើគ្នាដែរពីរឿងគ្រោះថ្នាក់រឿងកើតឡើងជាយថាហេតុពីរបបផ្ដាច់ការគឺយើងខ្ញុំមិនរារែងឬក៏មានការព្រួយបារម្ភទេបើឲ្យពួកយើងខ្ញុំមានការព្រួយបារម្ភម្លោះលោកសុសសល់ទេលេងលើកឯប៉ុន្តែមិនអីទេនៅទេលោកសុសសល់នៅលើកណាទោះបីមកគោះទ្វារក៏មិនមានការនេះសុខចិត្តសុំពន្យាពេលគេដើម្បីឡាយបញ្ចប់ដើម្បីចែកជូនប្រិយមិត្តនិងទស្សនិកជនដែរមិនខ្លាចរអាទេបើមានការគោះទ្វារអញ្ជើញពួកយើងទៅប្រទេសកម្ពុជាវិញក៏សូមបញ្ជាក់បងប្អូនជួយចិត្តថាខ្ញុំនឹងសុំម៉ោងគេឡាយបញ្ចប់សិនបាទខ្ញុំទៅហើយអ្វីដែលការធ្វើទុកបុកម្នេញទោះបីយ៉ាងណាក៏ដោយបំបិតយ៉ាងណាក៏ដោយមន្ត្រីគណៈបកប្រឆាំងវានឹងកើតឡើងមិនផ្ទុះឡើងនឹងការមានការចូលរួមចលនានៃបកប្រឆាំងនេះកាន់តែលើដើមមានការធ្វើទុកបុកម្នេញនិងមានការរើបំរាស់អញ្ចឹងសូមឲ្យលោកខុនសែនគិតពិចារណាលោកឃើញធ្វើសកម្មភាពបែបនេះលោកនឹងរងគ្រោះលោកនឹងរងនឹងការស្អប់ខ្ពើមពីប្រជាប្រដ្ឋខ្មែរតាមរយៈដាក់ការដាក់តនកម្មពីអន្តរជាតិអញ្ចឹងយើងមើលឃើញអ្វីដែលលោកហ៊ុនសែនប្រព្រឹត្តនៅលើកៅមន្ត្រីបពាឆាមិនយូរទេណានឹងមានប្រតិកម្មប្រងព្រៀតណាឆ្លើយតបទៅនឹងលោកហ៊ុនសែនវិញតើវាចំណេញអីណាពលរដ្ឋសាមញ្ញ4 10នាក់ហើយយើងយកមកធ្នូលុយវល់ពាន់លានដុល្លារដែលធ្វើឲ្យខូចខាតដោយការប្រើអំពើហិង្សាចង់ចំណេះចិត្តខ្លួនឯងទៅចាប់ដាក់ដើម្បីឲ្យបំផ្លាញសេដ្ឋកិច្ចជាតិយើងគិតមើលមើលណាយើងគិតទៅសំឡាយពួកយើងខ្ញុំទៅវាស្មើនឹងរាប់ពាន់លានដុល្លារយើងគិតមើលបងប្អូនជុំជាតិអញ្ចឹងហើយអ្វីដែលលោកហ៊ុនសែនគាត់ព្យាយាមគាត់ថានឹងកៃបបាក់
ធ្វើឲ្យមានការខ្លាចរអាចឹងទៅបានធ្វើឲ្យយើងមានការរារែកចឹងខ្ញុំមានមតិយោបល់តែប៉ុណ្្នេះសិនហើយក៏បញ្ជូនបកគលវេទិកានេះជូនទៅលោកសសវិនដាអរគុណចាលោកសសបងមីងចារ៉ាផងដែរដែលបានមានចំណាប់អារម្មណ៍តាក់ទងនឹងព្រឹត្តិការណ៍ថ្មីថ្មីកន្លងទៅនេះដែលយើងឃើញថារបបក្រុងភ្នំពេញហ្នឹងគឺបានចាប់មានន័យថាសហការជាមួយនឹងតំរូតថៃបានចាប់ពលបងប្អូនយើងជនជាតិភាគខ្លួនយើងចំនួន10នាក់តាមពិត11នាក់អ្វីដែលយើងបានរបាយការណ៍គឺ11នាក់ប៉ុន្តែធៀបពិតគឺមានបងប្អូនជាជនភៀសខ្លួននៃជាមួយនឹងគេហៅថាតំណាងគណៈបព្វប្រឆាំងគឺ6នាក់ណាអ្វីដែលយើងឃើញជាក់ស្ដែងតែម្ដងឥឡូវនេះគឺមានបងមីតារាមកហើយចឹងសូមជម្រាបសួរបងបន្តយហើយសូមជម្រាបសួរបងហើយសូមបងចូលរួមស្វាគមន៍ដល់ប្រិមិត្តបន្តិចមុននឹងចាប់ផ្ដើមកម្មវិធីបាទសូមជម្រាបជ័យបងបាទជំរាបសួរបងប្អូនជនជាតិបាទហើយជំរាបសួរបងលោកសសនៅលោកធីរាហើយបងប្អូនដែលនៅក្រៅទេសក្នុងប្រទេសទាំងអស់បាទសូមអរគុណហើយសូមជូនបងទៅលោកសសរវិញបាទបាទក៏សូមថ្លែងអំណរគុណដល់បងមីតារាដែលបានចូលរួមក្នុងកម្មវិធីយើងថ្ងៃនេះហើយក៏សូមអរគុណដល់បងមីតារាផងដែរថ្ងៃនេះគឺវាគ្មិនរបស់យើងគឺលោកប្រទេសតែអត់បានចូលរួមទេដោយសារមានបញ្ហាដោយបន្ទាន់ណាដែលខានបំបានទេអញ្ចឹងជាបន្តនេះខ្ញុំបាទក៏សូមស្វាគមន៍ដល់ប្រិយមិត្តបន្តិចមុននឹងចាប់ផ្ដើមលើកជាប្រធានបទក្នុងកិច្ចពិភាក្សាក្នុងថ្ងៃនេះអញ្ចឹងជាដំបូងនេះខ្ញុំបាទក៏សូមជម្រាបសួរដល់មីងសខនពីចម្ងាយផងដែរបាទសូមជម្រាបសួរដល់មីងបាទសូមជម្រាបសួរដល់មុខពុភីបាទសូមជម្រាបសួរបាទនឹងហើយសូមជម្រាបសួរដល់បងសុភីផងដែរបាទនឹងហើយសូមជម្រាបសួរបងណៅតុនផងដែរបាទនឹងសូមជម្រាបសួរដល់បងសុភីបាទសូមជម្រាបសួរដល់បងប៊ីលីនូបាទសូមជម្រាបសួរអ្នកមីងប៊ុនណាស្រុនពីចម្ងាយផងអ្នកមីងបាទសូមជម្រាបសួរបងថៃសុងមេងផងដែរបាទនឹងសូមជម្រាបសួរអ្នករត់ទៅកំពង់អ្នកកំពង់ចាមបាទនឹងសូមជម្រាបសួរបាទនឹងសូមជម្រាបសួរដល់បងសុផាតគៀតបាទនឹងហើយសូមជម្រាបសួរដល់បងខួយមង្ហួតបាទនឹងហើយសូមជម្រាបសួរដល់បងផលីអែមផងដែរបាទសូមជម្រាបសួរដល់បងប្រិយបងប្អូនប្រិយមិត្តដែលកំពុងតែទស្សនាការផ្សាយបាទជាបន្តនេះក៏សូមបន្តិចទៀតបាទសូមជម្រាបសួរលោកពូរិនពេផងបាទសូមជម្រាបសួរដល់បងគ្រីស៊ីនឡាបាទនឹងហើយសូមជម្រាបសួរលោកពូរដ្ឋរដ្ឋាផងដែរបាទនឹងសូមជម្រាបសួរដល់បងចន្ទថាអែមបាទនឹងហើយចន្ទថាអែមបាទនឹងសូមជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលកំពុងតែទស្សនានៅកម្មវិធីរបស់យើងទាំងអស់នៅពេលនេះអញ្ចឹងសូមបងប្អូនមេត្តាជួយ like និង share ដើម្បីឲ្យរបបក្រុងភ្នំពេញដឹងថាអ្វីដែលយើងនៅកំពុងតែផ្សាយនេះគឺយើងមិនទាន់មានគេថាខ្លាចនៅការកម្រៀមកំហែងដោយការចាប់បងប្អូនជនភៀសខ្លួននៅប្រទេសថៃទៅប្រទេសកម្ពុជាវិញទេអ្វីដែលយើងសង្កេតឃើញគឺជាបញ្ហាមួយដែលយើងគិតថាបងប្អូននៅថៃនេះកំពុងតែមានបញ្ហាតាក់ទងនឹងសុវត្ថិភាពប៉ុន្តែអ្វីដែលយើងឃើញនេះគឺតាក់ទងជាមួយនឹងថ្មីថ្មីនេះតែម្ដងដែលយើងឃើញថាការចាប់ខ្លួនរបស់បងប្អូនយើងចំនួន6នាក់ដែលយើងគិតថាជាបញ្ហាដែលយើងត្រូវតែនាំគ្នាគិតពិចារណាណាណាគឺតាក់ទងជាមួយនឹងបងលោកបញ្ញាសង្គ្រាមបងសីហុងអានលោកមានចន្ទថុនបាទអ្នកស្រីសឿនគុនធានិងបងស្រីបងស្រីកម្មជាក្រៅម្នាក់ទៀតណាដែលគាត់នៅជាមួយនឹងបងស្រីសឿនគុនធាអញ្ចឹងក្នុងហ្នឹងគឺមានជាសមាជិកក្រុមវិលខ្មិនរបស់អែនសិតយើងនឹងគឺមាន2រូបគឺបងស្រីហុងអានជាមួយនឹងបងស្រីសឿនគុនធាណាអញ្ចឹងជាបន្តនេះខ្ញុំបាទក៏ចង់លើកជាប្រធានបទនៃកិច្ចពិភាក្សារបស់យើងនៅថ្ងៃនេះផងដែរដោយផ្ដោតសំខាន់ទៅលើតាក់ទងជាមួយនឹងគេហៅថាសុវត្ថិភាពជនភៀសខ្លួននៅប្រទេសថៃតើមានសុវត្ថិភាពនឹងកម្រិតណានេះអ្វីដែលយើងចង់ដឹងពីបងមេងធីរាមុនដំបូងគេប៉ុន្តែមុននឹងដល់បងខ្ញុំសូមចូលរួមបន្តិចតកតងជាមួយនឹងអ្វីដែលយើងចង់លើកឡើងហ្នឹងគឺតកតងជាមួយនឹងគេហៅថា
การจับคลูนนั้นคือจการสักการในระเบียงตำรวจไทยจมวยนั้นตำรวจกัมพูชีได้โอ้ได้มีนิทาจับตั้งปีแค่ตัดเราหดเอาไงจันบานตัดดอลปฏิกรรมมุจีให้เอาไว้ในยังสังเกตเคืองคือมีนิทาเยื่อบานตำเนตตำนองตกหางองค์การสามจีจีนั้นคือช่วยเหมือนบานช่วยเหมือนต้อนปัตตาเอาไว้ในยังจับอารมณ์นั้นภายจีอาจมีนกาแกฮาทางานทอไทยนั้นภายจีมีนกาตำเนตตำนองอย่างสะได้แต่ตรงลอยกะเอ็มมาจุดดวงนั้นบานเราหดเอาปัญจูนตามธรรมดาเราขอดตกสันนะขอดตกสันในจำอันตรากรมปีองค์การสัตว์จีจีนในประเทศไทยดิสันเติมอาเมนสันปัญจูนเติมจังนะปัญญาไว้เดี๋ยวยังสังเกตเคยนี้เชียร์ไว้มัวเดี๋ยวยังเคยตาตาประเทศไทยนั้นมีสวัสดิภาพสำหรับจนพิครุนหรือก็บอมโอนยังในมาพิครุนปีนโยบายในขนมประเทศไทยนั้นบานได้เต้บอสันขนมกันในบอจับโยเติมเจจับโยเติมเจยมบองไม่ดาราบองไม่เทรานั่นก็ก็มีหาปัญหาได้ปัตตาพูดยึงในตะมันคลายบองไม่เทราก็ตังจัดได้ครับตุบใบยังนาก็ได้สมลายสั้นลายจับให้จับโยช่อจังตุบใบยังนาบอสันจีบองโอนต่างออกนี่นกคลายให้ยมนี่บองไม่เทราบองไม่ดารานี่นกตะคลายตุบใบยังนาก็มันชนะระบบรายการได้ยึงเต้าไตเทียนดีเจในตรงเวอร์ได้จนประการนั้นกวาดเวอร์ยังเต้าแต่เตรียมตียังเต้าแต่ดีเจยังเต้าแต่บางคนในขนมประเทศกวาดถ้ายังในคราบประเทศนั้นให้ได้คำปรังดีเจให้บอกยังนอนเรียบเดมอนบัดมอนจิตมันดีเจจังเมียนนาดีเจจังเมียนตาปุกกวาดในสังคมเลยยังในคราบประเทศนั้นให้ดำใบดีเจจังยังนอนเรียบมันดีเจที่นั้นคือจับไปจังมีในทายยังคือดำนางไอ้บองโอนน้องปฏิกรรมจีตังมูลมองในเย่ยอัมปีอัมเปอร์ในแกฮาธาปัญหาสังคมได้บองโอนยังร้องในพอปากปอลได้กลมเนียบปีจนแต่การนั่นคือยังมันอายเย่ยมันอายสุดมันอายทั่วไปไปบ้านนักน้องปฏิจังยังในคราวตัวใบยังหน้ากระดอยบองเป็นเชราก่อนในจมพอรังม้อมบองไม่ดาราก่อนในจมพอรังม้อมให้ยมเนี่ยก่อตามบองตั้งปีได้บอบองเนื้อตาเจียมเมดังนอมดอลอ๋อจบเนื้อตาตาตามชักเธอมันอาจจะเรียทอยหรือก็เอาเข้ามาสมออกคุณสันติเพียบได้กูยังเนื้อตาหนีเย่อัมปีปัญหาได้โลกหุ่นมันได้ก็โดนจีตะโกนหุ่นหรือก็หุ่นใส่นั่งได้ทั่วอำเภอสมอกรกปริมไซมอเลอร์ปอร์ตขมายตุจังปีพบโลกได้มาดองเหมือนมันตูแตงแต่ประเทศกัมพูชีสมัยแต่นอกราวประเทศนั้นก็มีการข่มเรียมข่มพายฉลองได้ไงแล้วทำไมนั่นคือการจำจังอันนั้นคือเรื่องทำไมให้บองโอนยืงนอกราวประเทศมาจำนวนบองโอนยืงนอกนอกประเทศก็มารำพิสวัติพิบบองโอนยืงทำไมนอกราวนอกประเทศไทยได้แต่ก็แต่พอปากปอนแล้วสมการโจรมีบองเป็นเทรนที่จะต้องจมวยนั้นแต่บองกึศทาสวัติพิบบองโอนยืงนอกนอกประเทศไทยบองกึศทาเมียนสวัสดิภาพของรัฐนาหรือก็วีอัดเมียนสวัสดิภาพให้ในปีนี้บ่าจังส่งการโจรมีบองแต่จากบ่าส่งรูปเจมส์ไม่ใช่หรอกบ่าออกคนจานลงสอสอให้ก็จะเปลี่ยนโซ่ลงใบดารามาลองเทียบให้ไว้ได้ในเยี่ยมปีสวัสดิภาพโดยขยมจะเปลี่ยนบอกคนจมเชียร์ไทยท้าบ่ามากวดทวีขยมไปเลยนี่คือขยมส่งลายมาจอบสั่นโปรขยมจะเปลี่ยนบอกคนจมเชียร์ท้าเมียนเนี่ยนะเมียนเนี่ยสนับวิจุเอ็นสตีวีในคราวมาเกียร์บอกขยำเตะหายนะไอเมนจนจำไหลนกก็ขยำมันตัดดังท่าจีนานาในหลายทีไอเอ็นสตีวีได้ยื่นกระปุกตัดสายต่อนี้ก็จุดดังนกกระปุกตัดสับของได้ฉันคำกระทากอดจีกายฐานเนี่ยได้สารลันไปเชียร์ทับไตติดจ่อมันกระทากอดจีนานาเทปันไตยำกระทาสมัยบองโอนไทยละซาเนี่ยเชียร์ทับไตยื่นขยำนาคาเปียบองโอนนะก็มอยว่าคาถาระบบราชการนะผมเปลี่ยนแต่เลยบอกโอนแต่ก็นอกพวกยื่นขยมเหมือนเมียนขมนัดนามวยบอกกลายเจ็บเมตุภูมิตียื่นกาต่อสู้ระบบยื่นขยมคือต่อสู้จะเดาอย่างคาถาตามไปจีดไตได้โปรดบัชนาวยื่นเหมือนเมียนอวตุตีให้ก้มบังการปฏิกาจับยื่นขยมเหมือนจูนเตยเอาอย่างยาโทในประเทศกัมพูชีดักกุกดักจังหวัดเปียอัดเมียนไปยาวตีการอาต่อออกไปเนี่ยไปยื่นทับไตบอกโอนจนน้ำจีดหนึ่งโรงครัวโดยขยมบานเลิกจมีบอกโอนจนน้ำจีดหายท้าเนี่ยได้โรงครัวมันท็อปคือสมาชิกคณะปะปิจจนคณะปะตุครุจีดอ้อคณะปะปิช่างอ้อให้อ้อเมียนไว้ได้เจ้าการโรงครัวจีดหายจังจำนวนได้บอกโอนคำจมีบจูนบอกโอนนั่นคื
នៅពេលនេះគឺមានអ្នកឲ្យពងពីក្រោមមកថាមានសម្លេងនៃទូទូអេអធិទេវីមានបងប្អូនជនជាតិយើងជាពិសេសគឺជនជាតិខ្មែរគាត់បើកស្ដាប់នៅខាងក្រោមអាគាររបស់ខ្ញុំតែម្ដងអញ្ចឹងការស្ដាប់ឮនេះខ្ញុំសង្ឃឹមថាបងប្អូននឹងការពារអ្នកប្រជាធិបតេយ្យមិនមែនជាជនពួកឧទាមឬការចោទពីលោកហ៊ុនសែននៅលោកហ៊ុនម៉ាណែតនោះទេអញ្ចឹងបងប្អូនរួមគ្នាការពារអ្នកប្រជាធិបតេយ្យបងប្អូននឹងបានសេចក្តីសុខចម្រុងចម្រើនកុំថាកំចាត់អ្នកប្រជាបតៃហើយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនាំគេហៅថាសេចក្តីសុខចម្រុងចម្រុងចម្រើនដល់បងប្អូនលោកគឺមិនសង្ឃឹមថាទៅបានទេអញ្ចឹងយើងជួយរួមគ្នាការពារអ្នកប្រជាធិបតេយ្យបងប្អូនបានផលប្រយោជន៍ទៅថ្ងៃក្រោយជីវិតពួកយើងខ្ញុំអ្វីដែលយើងតស៊ូនោះគឺមិនមែនសម្រាប់តែខ្លួនយើងនោះទេអញ្ចឹងគឺសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាអ្នកដែលបានកំពុងតែស្ដាប់និងចូលមើលនៃអត្តសត្វរបស់យើងខ្ញុំនេះសូមឲ្យជាជនល្អទៅចោះពួកខ្ញុំមិនបានមានកំណត់បំណងអាក្រក់ដល់រដ្ឋាភិបាលតាមរយៈការផ្ដួលរំលំតដោយការប្រើប្រាស់អាវុធនោះទេគឺយើងខ្ញុំប្រើប្រាស់តែគេហៅថាសម្លេងគាំទ្រពីប្រជាពលរដ្ឋតែប៉ុណ្ណោះបើបងប្អូនប្រជាពលរដ្ឋមិនគាំទ្របោះឆ្នោតធ្លាក់ហើយក៏ខ្ញុំអត់ទៅកាន់អាវុធដែរអញ្ចឹងខ្ញុំគោរពនៅស្មារតីជនរួមជាតិខ្មែរយើងអញ្ចឹងបានន័យថាសូមក៏សួរសុខទុក្ខពីចម្ងាយបងប្អូនដែលបានស្ដាប់អេអន្តតទូទូអេអន្តតនៅក្រៅមកគីរបស់ខ្ញុំដល់តលហើយក៏មានបងប្អូនទៀតផ្លាច់មុខខ្ញុំជឿថាបងប្អូនដាក់ស្រឡាញ់ប្រជាធិបតេយ្យទៅចុះណាព្រោះជីវិតរបស់យើងខ្ញុំគឺមិនមានអ្វីធន់នឹងគេថារស់នៅដ៏ជាអមតៈទេអញ្ចឹងខ្ញុំធ្វើនេះគឺដើម្បីផលប្រយោជន៍បងប្អូនតែប៉ុណ្ណោះបើគិតពីមុខរបរខ្ញុំទៅរស់នៅដ៏មានសេចក្តីសុខមិនខ្វល់រឿងនយោបាយមិនខ្វល់អំពីប្រទេសជាតិគឺខ្ញុំរស់មានសេចក្តីសុខហើយមិនចាំមកបៀតបៀនធ្វើឲ្យខិតថារបរផ្ដាច់ការធ្វើទុកបុកម្នេញមកដល់យើងខ្ញុំទេអញ្ចឹងសុខភាពពួកយើងខ្ញុំមិនមានទេណាបណ្ឌិតថាវាគ្មានអ្វីអាចកំបានទេទោះបីនៅកហែងណាក៏ដោយគឺមិនមានសុខភាពទេអញ្ចឹងខ្ញុំជឿជាក់ថាបណ្ដាញរបស់លោកហ៊ុនសែននឹងមើលឃើញនឹងស្កល់ពួកយើងខ្ញុំខ្ញុំជឿជាក់ថាអស់លោកលោកស្រីដែលខាងជាមេបណ្ដាញដែលជាខ្សែបណ្ដាញរបស់លោកហ៊ុនសែននឹងយល់ហើយនឹងអធិស្ឋានដល់ខ្មែរគ្នាឯងការពារអ្នកប្រជាធិបតេយ្យដើម្បីប្រយោជន៍ជាតិយើងទាំងមូលមិនមែនចូលរួមមួយអ្នកប្រជាជនផ្ដាច់ការកំចាត់គ្នាឯងតាមរយៈការប្រើប្រាស់អំពើហិង្សាការបៀតបៀនដល់យុគជីវិតឬចាប់ដាក់គុកដាក់ច្បាប់នោះមិនមានប្រយោជន៍ទេអញ្ចឹងសូមបងប្អូនជនជាតិទោះបីមាននេការខុសគ្នាយ៉ាងណាក៏ដោយក៏យើងគោរពនឹងស្មារតីឲ្យតម្លៃគ្នាទៅវិញទៅមកនោះជាគោលការណ៍ដែលយើងចង់បានដែលយើងបានលើកឡើងនឹងសូមបងប្អូនយើងកុំមានចលនាជ្រុលនិយមរហូតដល់ប្រើប្រាស់កម្លាំងធ្វើឲ្យមានការបាក់ទឹកចិត្តជាតិនិយមជ្រុលធ្វើឲ្យប៉ះពាល់ដល់ឲ្យតែតំណាក់តំណងរបៀបប្រទេសកម្ពុជាទាំងពីរកម្ពុជានិងថៃទោះបីរដ្ឋាភិបាលយើងដែលយើងមិនតាមកំទេចពួកយើងក៏ដោយអញ្ចឹងបានន័យថាយើងក៏តែជាការសម្ដែងប៉ុណ្ណោះមិនមែនអាវុធឯណាទៅតតាំងទេអញ្ចឹងខ្ញុំសូមគិតជូនបងប្អូនជនជាតិថាអ្វីដែលយើងខ្ញុំធ្វើគឺដើម្បីប្រយោជន៍ជាតិទាំងមូលមិនមែនសម្រាប់ពួកយើងខ្ញុំប៉ុន្មានអ្នកនេះទេណាអរគុណច្រើនលោកសុខសាន្តបាទអរគុណបាទសូមថ្លែងអំណរគុណដល់បងមេតារាផងដែរអូដល់បងមេតារាផងដែរសូមអធិស្ឋានដែលបានចូលរួមជាមតិសម្រាប់តកតងនឹងប្រធានបទរបស់យើងហើយអ្វីដែលលោកបងបានលើកឡើងហ្នឹងគឺតកតងជាមួយនឹងរបបដឹកនាំលោកហ៊ុនសែនហ្នឹងគឺសូមមិនចាត់ទុកថាគេហៅថាក្រុមរបស់យើងហ្នឹងជាក្រុមភេរវកឬក៏ភេរវកម្មអីទេព្រោះយើងគាត់ថាបញ្ចេញមតិដើម្បីលើកចង់មានការកែតម្រូវឬក៏ចង់ឲ្យរបបក្រុងភ្នំពេញដឹកនាំដោយលោកហ៊ុនម៉ាណែតបច្ចុប្បន្ននឹងដែលមានលោកហ៊ុនសែននឹងជាពុកកាន់តំណែងជាប្រធានាក៏ដោយប៉ុន្តែអ្វីដែលលោកដឹកនាំនឹងគឺយើងមើលឃើញចំណុចដែលត្រូវកែលម្អនឹងចង់បានប្រទេសឡើងវិញតាក់ទងជាមួយនឹងការវិនិយោគអីមួយចំនួនសូមមានការចូលរួមពីពលរដ្ឋផងពពរត់មើលឃើញពីចំណុចដែលត្រូវគេហៅថាខាត់បងខាត់បងឬក៏ត្រូវដែលគេហៅថានឹងបាត់បងទៅថ្ងៃអនាគតអញ្ចឹងយើងទៀមទាញមិនចង់ឲ្យលោកចូលរួមវិទ្យុអីទេដូចជាគម្រោង CLV ជាដើមឥឡូវតកតងកោះគុតនេះដែរក្នុងសភៅ
trong sở phâu phu mì chìa ở bọc bà tê cam chìa dưỡng cư có cốt chìa có rà bọc mai nì chìa vay đầy dân khởi hay mày thầm mày ní cư bà tê thay bàn bạc cả tại mặt đón thà có cốt chìa có rà bọc kê nâng tại mặt đón nì chìa vay đầy dân khởi hay nông chê tà na để phụ dương lược lang bì có cốt ní chong ôi tờ là cả ảnh rạ chìa nâng sơ mình thầy dân tập đăng ảnh ca tờ là cả ảnh rạ chìa đầm bày tiền tiêu cho con màu vinh buồn những chỉ có bỏ chưa hay lục quân sai nơi có được chỉ lục hồn phần này cứ sáng tại mặt đó mình miền bắc tây cam và vậy thế phần tây và chỉ xa mũi mình chạm ra tha dương nắng trăng mà co sông kia men đâu phải để dương dương bị cọc cột ní chỉ chết tận nam mũi đại lục hồn phần này có được chỉ lục quân sai mình trăng